ប្រយោជន៍បច្ចុប្បន្ន4យ៉ាងទី1ព្រះអង្គសម្ដែងថាឧទ្ធានសម្បទាដល់ព្រមដោយសេចក្តីព្យាយាមនៅតែឲ្យព្រះអង្គព្យាយាមចឹងណាធម៌របស់ព្រះហ្នឹងណាបើលះបង់សេចក្តីព្យាយាមចេញហើយគឺมันអាចសម្រេចប្រយោជន៍បានទេតាមបានអត់ព្រះអង្គតូចតូចទេ ណា គាត់ពាក្យថាព្យាយាមឯងព្យាយាមហ្នឹងបើយើងនិយាយឲ្យងាយស្ដាប់ទៅបើអ្នករៀនថារៀនហើយរៀនទៀតរៀនហើយរៀនទៀតគឺមិនខ្ជិលមិនខ្ជិលច្អូកណាគឺបានដល់ការប្រឹងប្រែងការខ្នះខ្នែងការរវិះរវៃក្នុងការសិក្សារៀនសូត្រអីចឹងទៅហ្នឹងគឺឧទ្ធានសម្បទាដល់ព្រមដោយសេចក្តីព្យាយាមចឹងព្រះអង្គព្យាយាមប៉ុណ្ណឹងឃើញប្លែកខ្លួនឯងអត់ចាំបាច់លោកគ្រូប្រាប់ទេតែប្លែកតែព្រះអង្គព្យាយាមរៀនដែរទេព្រោះមកសូត្រគឺកណាស្ដាប់ដែរហ្នឹងស្ដាប់អង្គណាសូត្របានធម៌ប្រមាណអង្គណាប្រឹងទៅចាំធម៌យ៉ាងម៉េចខ្លះប៉ុន្តែព្រះអង្គអត់ព្យាយាមប្រឹងប្រែងខ្លួនឯងអាហ្នឹងមិនដឹងថាព្រះឯណាព្រោះកើតទេកណាចឹងគឺទី1ត្រូវតែព្យាយាមចឹងបណ្ដោយកុំខ្ជិលច្អូសណាមនុស្សខ្ជិលហ្នឹងបាននៅតែឯងទេចឹងកំព្រាឯងឯងគឺជាមនុស្សមនុស្សខ្ជិលសនុកដូចជ្រូកអាយុខ្លីសនុកដូចជ្រូកហ្នឹងគឺប្រៀបធៀបថាមនុស្សខ្ជិលណាមនុស្សខ្ជិលលោកប្រៀបដូចជាជ្រូកចឹងអាយុខ្លីក្នុងទីនេះបានអ្នកបួសបួសវាអត់បានយូរព្រោះខ្ជិលច្អូសអញ្ចឹងគេមកសូត្រធម៌ឯងខ្ជិលសូត្រធម៌អាគេរៀនធម៌ឯងខ្ជិលរៀនធម៌គេធ្វើកិច្ចវត្តចរិយាវត្តឯងខ្ជិលធ្វើតាមទីបំផុតចុងក្រោយមានសឹកហើយមកខ្ជិលទៅហើយសឹកទៅដល់ផ្ទះខ្ជិលទៀតមានដើរដើរទាត់ខ្យល់ខ្លាចតែអត់មានខ្យល់ទាត់ទៀតមនុស្សខ្ជិលណាចឹងទី1គឺត្រូវតែព្យាយាមណាពាក្យថាសម្បទាដល់ព្រមដោយការព្យាយាមងាយងាយចាំឲ្យលោកគ្រូកត់ថែមទៀតទៅចង់ឲ្យបានសម្រេចប្រយោជន៍ក្នុងពេលបច្ចុប្បន្នហ្នឹងតើត្រូវធ្វើអីខ្លះមិនមែនគាត់ចេះថាហើយបានសម្រេចទេតើធ្វើណាតើអនុវត្តចឹងដោយព្រះអង្គអនុវត្តខ្លួនឯងចឹងឃើញប្លែកចឹងបន្តសកម្មភាពព្យាយាមនឹងទៀតលះបង់ទៅឧបកិរិកាបួសពេញចិត្តនឹងការលេងនឹងលះទៅព្រះអង្គព្រះអង្គរៀនលះបន្តិចម្ដងតិចម្ដងទៅហើយចម្រើននៅសេចក្តីព្យាយាមមកវិញលះបង់ការលេងសើចលះបង់អលេអលាស់មកប្រកាន់យកនៅសេចក្តីព្យាយាមអាហ្នឹងគឺសម្រាប់ព្រះអង្គបួសកណាមិននិយាយទៅលើប្រសក់អីទេប្រសក់បើអ្នករទទួលទានក៏តន់តែព្យាយាមដែរបានមានទ្រព្យសម្បត្តិចុះបើមនុស្សខ្ជិលច្អូសអាចមានទ្រព្យសម្បត្តិទេអត់ទេកណាព្រះលោកប្រាប់មិនមែនពាក្យផនកណាទេទី2អរខសម្បទាដល់ព្រមដោយការថែរក្សាឃើញព្រះលោកប្រាប់ទៀតចំណេះវិជ្ជាដែលព្រះអង្គបានរៀនចេះដឹងហើយព្រះអង្គទៅថែកុំឲ្យវាភ្លេចអាហ្នឹងអាចនិយាយចឹងថែរក្សាវាងថែយ៉ាងម៉េចឧស្សាហ៍សូត្រឧស្សាហ៍តន្ទិញឧស្សាហ៍រំលឹកអាហ្នឹងស្មើដល់ថាការថែរក្សានៅចំណេះវិជ្ជាហ្នឹងកុំឲ្យវាភ្លេចបាត់បាត់បង់ទៅវិញព្រោះទម្រាំយើងចេះហ្នឹងវាពិបាកណាស់អាសាអានអាសាមើលអាសាសូត្រអាហ្នឹងស្មើនឹងយើងថែរក្សាអាហ្នឹងនិយាយព្រះអង្គអ្នកបួសណាហើយជាពោស្បង់ស្អីក៏ដោយក៏តាន់ព្រះអង្គថែរក្សារបស់គរុភ័ណ្ឌវត្តតាន់ព្រះអង្គជួយថែរក្សាចុះវិញព្រះអង្គខ្ជះខ្ជាយអាចគង់វង្សឯងអត់ទេខ្ជិលសូត្ររៀនចេះហើយយូរភ្លេចបាន ជាពោស្បងចែកឲ្យមិនថែរក្សាមិនបោកមិនគក់យូរវាអន្តរាយតែមិនស្រឡាញ់ហើយមិនចម្រើនទេចាមនុស្សទាន់តែមានសេចក្តីស្រឡាញ់ពេញចិត្តនឹងរបស់ដែលខ្លួនប្រើប្រាស់ចេះថែរក្សាហើយអាហ្នឹងនិយាយយើងអ្នកបួសចឹងព្រះអង្គត្រូវចេះថែរក្សាជាពិសេសគឺចេះថែរក្សាខ្លួនឯងហ្នឹងឲ្យคล้ายទៅជាមនុស្សល្អអាហ្នឹងក៏ហៅថាអរខសម្បទាដែរព្រះអង្គបួសហើយតពីតពីអញ្ចឹងការលើកលែងការអត់ឱនការយោគនេះគឺមានព្រំដែនមានកំណត់ទេមិនខុសហើយចេះខុសទៀតខុសហើយចេះខុសទៀតទេអញ្ចឹងត្រូវថែរក្សាកាយវាចាចិត្តផងយើងមិនឲ្យតាំងនៅក្នុងសេចក្តីល្អកុំឲ្យទៅជាកាលមិនទាន់បួសអត់ចេះលួចស្រាប់ដល់ពេលបួសចេះលួចកាលមិនទាន់បួសមិនធ្វើចោលដល់ពេលបួសទៅជាធ្វើចោលកាលមិនទាន់បួសមិនខូចដល់ពេលបានបួសថាបានបួសបានរៀនទៅជាខូចចឹងអត់បានទេត្រូវថែរក្សាកាយវិចារចិត្តហ្នឹងឲ្យបានល្អដែរហ្នឹងក៏ចាត់ទុកថាអរខសម្បទាដែរព្រោះដើម្បីសម្រេចនៅប្រយោជន៍ក្នុងពេលបច្ចុប្បន្ននេះតើព្រះអង្គរក្សាកាយឲ្យល្អរក្សាវាចាឲ្យល្អតែចលើសបើគ្មានណាគេទុកឲ្យនៅជាមួយទេណាហើយឥឡូវឃើញផ្លែទៀតមកសោតធေါ်អីគឺពេនភ្នែនណាសោតធေါ်ឆានហ្នឹងកណាឃើញគ្រប់អង្គហ្នឹងនឹងយើងខ្វះការគោរពចាទម្លាប់អាក្រក់បើនិយាយទៅគេហៅមនុស្សឆ្លើយណាគេវ៉ាន់គួយបាត់ជើងតាមឯងនោះពេនភ្នែនពងើយអាហ្នឹងបានក្តីថាមានភ្នែកបើភ្នែកដូចភ្នែកអស័យអត់ចេះមើលអីខុសអត់ចេះមើលអីត្រូវណាអត់ស្គាល់ល្អស្គាល់អាក្រក់អញ្ចឹងទៅអញ្ចឹងទី2ត្រូវថែរក្សាអរខសម្បទានឹងដល់ព្រមដោយការរក្សាក្នុងទីនេះគឺគេសម្ដៅយកនិយាយរឿងទ្រព្យសម្បត្តិទេប៉ុន្តែកណាទាញចូលទៅក្នុងព្រះអង្គអ្នកបួសត្រូវចេះថែរក្សាកាយវាចាផនខ្លួននឹងឲ្យតាំងនៅក្នុងសេចក្តីល្អបានបួសយូរបានបើព្រះអង្គមិនថែរក្សាអញ្ចឹងទេទី1ខុសឆ្គងគេអប់រំគេដាក់ទណ្ឌកម្មយូរយូរខ្ជិលមានសឹកណាមានប៉ុណ្ណឹងឯងហើយបើប្រសក់វិញគេហៅថារខសម្បទាដល់ព្រមដោយការរក្សានៅទ្រព្យសម្បត្តិតែត្រឹងរបានហើយកុំចាយវាខ្ជះជាខ្ជាយណាទាំងយើងប្រសងនឹងក៏ដោយរបស់ដែលប្រសក់គេប្រគេនមកហ្នឹងមិនជប់បានទេកាលណានិយាយប្រាប់ព្រះអង្គប៉ុណ្ណឹងព្រះអង្គទៅទទួលព្រះអង្គថាកើតឡើងដោយធម៌បានមកដោយធម៌ប៉ុន្តែប្រសក់ដែលទៅរមកនោះណាគឺដោយកម្លាំងញើសឈាមហើយគេយកមកធ្វើទៀនគេប្រគេនព្រះអង្គព្រះអង្គប្រើចេះថែរក្សាផងកណាកុំចោលរត់រាយឃើញប្រើថងណាចោលថងហ្នឹងណាព្រឹកមិញកណាដើរទៅកណាស្មានថាកតោកចោលណារើដាក់ធុងសម្ញាំទៅស្រាប់ដល់ពេលថ្ងៃឡើងបាត់ពុនលោកនេះយកមកចងឆាន់អានឹងថែសារទេចឹងដល់កណាឃើញនៅរត់រាយនោះកណាថាកតោឲ្យបើរួញហើយភួយស្អីស្អីហ្នឹងអាហ្នឹងសិតតែរបស់គេទិញចាសិតលុយអត់មានជប់បានទេតែរបស់ដែលព្រះអង្គចោលហ្នឹងណាជួនកាលនៅផ្ទះព្រះអង្គអត់មានប្រើក៏មានដែរចឹងរៀនថែរក្សាវាអាហ្នឹងហៅថារខសម្បទាដល់ព្រមដោយការថែរក្សាចឹងគឺទាំងចំណេះវិជ្ជាក្តីគឺកុំឲ្យវាភ្លេចទៅវិញកុំឲ្យវាបាត់បង់ទី2កល្យាណមិត្តតាចង់ជោគជ័យត្រូវខ្សែគប់មើលមនុស្សព្រះអង្គ សែបគប់អ្នកលបែងលបែងហើយមានច្រើនណាលោកនៅតំបន់យើងហ្នឹងណានៅភូមិក្លូតក៏មាននៅភូមិទ្រវៀនក៏មានដែរណាលបែងទាំងនៅក្រហមអញ្ចឹងនេះលបែងអនឡាញតាមនេះហូតដល់ម៉ែឪឲ្យទៅរៀនគ្រូបរៀនគ្រូចារិកាចំណាយលុយទីបំផុតចុងក្រោយមិនព្រមធ្វើបាបទៅខ្លួនឯងទេធ្វើបាបទាំងម៉ែឪហើយអាប់អនដល់សាសនាដោយសារមនុស្សម្នាក់ពីរនាក់ហ្នឹងគេចង់សបាយអត់ចេះសែបគប់មនុស្សចឹងបាទមនុស្សគេឲ្យសែបគប់ឲ្យមើលចាបើឃើញតែលោកនឹងដើរលេងហើយបើព្រះអង្គចង់ចេះដឹងកុំរវល់បដ ாய் ទៅកុំរវល់ជាមួយចាំរដ្ឋថាតែឃើញថាសាដើរលេងតិចប្រហោះទៅនេះតិចប្រហោះទៅនោះហើយអំបិលហើយចាចាំពាក្យកណាចឹងប៉ុន្តែបើឃើញប្រហោរូបភាពតិចទៅសាលារៀនតិចទៅសាលារៀនតិចទៅរៀននេះតិចទៅរៀននោះចាឯងត្រូវចាំមើលលោកនឹងមកតកើតដែរព្រោះចំណេះវិជ្ជានេះវាអត់មានកើតជាមួយអ្នកដើរលេងទេចំណេះវិជ្ជានេះវាកើតជាមួយមនុស្សប្រឹងប្រែងរៀនសូត្រចឹងតាំងពីនឹងទៅសែបគប់លោកមើលផងនឹងរស់នៅជាមួយគ្នាហ្នឹងបើថាមើលទៅលោកណាចលើសបើច្រឡោងខាំត្រូវឆាប់ដកខ្លួនឯងចេញប្រយ័ត្នដោយរោយទៅតាមគេគ្រប់អង្គហ្នឹងប៉ាន់បើមើលទៅថាលោកណាប្រឹងប្រែងរៀនសូត្រគោរពបប្រតិបត្តិត្រឹមត្រូវយកតម្រាគេទៅសែបគប់ជាមួយលោកហ្នឹងទៅអញ្ចឹងគឺស្គាល់មិត្តភ័ក្តិត្រូវមើលផងណាហើយបើសិនថាវាសិតតែពីលទៅហើយសុកចិត្តដើរចេញបដ ாய் ទៅប៉ាន់បើមើលទៅត្រង់ហ្នឹងគេអ្នករៀនអ្នកសូត្រត្រូវយកតម្រាគេតោះណាអាហ្នឹងគឺលោកសម្ដែងថាកល្យាណមិត្តតាសែបគប់មនុស្សល្អយកមកធ្វើជាមិត្តសូត្រធម៌ឲ្យគេអសេវនាចពាលាណាំងកិរិយាមិនសែបគប់នៅបុគ្គលពាទាំងឡាយជាមង្គលដ៏អត់អត់ដល់សេវនាចពាលាណាំងកិរិយាសែបគប់នៅបុគ្គលពាជាហេតុនាំឲ្យវិនិច្ឆ័យណាដល់បានឯប៉ុណ្ណឹងយល់ទេណាហើយដល់ចំណុចទី4សមៈជីវិតាចិញ្ចឹមជីវិតស្មើចៅកំវារឹកកំវាយពីអីអ្នកបួសនេះគេស្គាល់គេយ៉ាវហើយក្រៅពីដើរបិណ្ឌបាតសុំគេទេគ្មានមុខរបរអីទេកុំចេះតពេលបានហើយតម្កើងរឹកតម្កើងពីដោយតាគាត់និយាយថ្ងៃមុនអញ្ចឹងណាបានទៅរៀនដល់ស្រុកឥណ្ឌាមកវិញលែងស្គាល់គ្រូបាអាចារ្យលែងស្គាល់អាណាលែងស្គាល់អាណីគេមិនស្គាល់គេយ៉ាវអ្នកបួសណាកណាកណាចេះនិយាយហ្នឹងកណាធ្លាប់បួសហើយវត្តហ្នឹងព្រះអង្គបាច់ធ្វើរឹកធ្វើពីអីទេរឿងអ្នកបួសនេះវាអត់មានក្រុមហ៊ុនសហគ្រាសវិនិយោគអីទេវាកើតមកអំពីគេធ្វើទានជាមួយទាំងអស់តែគ្នាហ្នឹងកើតមកអំពីការសុំគេកើតមកពីការបិណ្ឌបាតហ្នឹងទេអញ្ចឹងបើមានហើយកុំវាយរឹកកុំវាយពីហើយម្យ៉ាងទៀតសិនតអ្នកស្រែទេចាម៉ែឪចេញពីស្រុកស្រែទេមានកូនកហាបតីគ្មានកូនសទ្ធិណាគេឲ្យបួសកូនស្ដេចណាគេឲ្យបួសទេអ្នកទៅបួសហ្នឹងគឺសិតតែកូនអ្នកស្រែកូនអ្នកស្រែខ្លះទៀតនោះណាមិនមែនគ្រាន់អ្នកស្រែត្រឹមត្រូវទេទៅជាអស់ជំរើសមកពីនងទៀតក៏មានដែរតែដល់ពេលបានបួសបានរៀនចេះដឹងតិចតួចទៅលែងស្គាល់អ្នកស្រុកលែងស្គាល់អ្នកភូមិលែងស្គាល់យាយលែងស្គាល់តាលែងស្គាល់គ្រូបាអាចារ្យគេមិនស្គាល់អ្នកបួសចេញពីកន្លែងណាមកអញ្ចឹងសមៈជីវិតាលោកថាចិញ្ចឹមជីវិតស្មើឲ្យយើងប្រព្រឹត្តធ្វើខ្លួនយើងឲ្យស្មើមានសមៈធម៌ណាកុំវារឹកកុំវាយពៀកុំមើងងាយអ្នកដតី តោះណានឹងមានតែប៉ុណ្ណឹងឯងដើម្បីឲ្យសម្រេចនៅប្រយោជន៍ក្នុងពេលបច្ចុប្បន្នហ្នឹងព្រោះប្រយោជន៍ក្នុងពេលបច្ចុប្បន្ននេះគឺព្រះអង្គត្រូវការសិក្សារៀនសូត្រត្រូវការចេះដឹងអញ្ចឹងដើម្បីឲ្យក្លាយទៅជាមនុស្សចេះដឹងត្រូវមានការព្យាយាមត្រូវចេះថែរក្សានៅកាយវិចារចិត្តឲ្យតាំងនៅក្នុងសេចក្តីព្យាយាមត្រូវសែបគប់មនុស្សមើលកល្យាណមិត្តមាន4យ៉ាងហ្នឹងហើយដល់ពេលទី4ចិញ្ចឹមជីវិតស្មើកុំខ្ជះខ្ជាយលុយកាក់ហ្នឹងណាកុំលេងថាអូចាយព្រុសព្រុសអូគ្មានណាដល់អញអត់ទេបើមុនធ្វើអីត្រូវគិតដល់ម៉ែឪនៅផ្ទះសិនទៅកណាគាត់ប្រាប់ប៉ុណ្ណឹងឯងបានបើម៉ែឪព្រះអង្គគ្រប់អង្គសទ្ធិអាហ្នឹងធ្វើអីក៏ធ្វើដែរព្រះអង្គហើយបានបើម៉ែឪយើងណានៅចូលស្រែក្នុងស្រូវនៅចូលស្រូវក្នុងស្រែនៅដើរធ្វើការស៊ីឈ្នួលគេទេត្រូវគិតផងកុំធ្វើអីឲ្យវាលើសអាហ្នឹងបុរាណលោកថាតែងខ្លួនឲ្យមើលប្រានដាំចក្រានឲ្យប្រមាណឆ្នាំកុំឲ្យវាលើសពីសមត្ថភាពផងយើងណាចឹងមានតែប៉ុណ្ណឹងឯងឲ្យប្រឹងប្រែងរៀនសូត្រគ្រប់អង្គហើយជាពិសេសគឺរឿងធ្វើល្អកុំចេះតែនាំគ្នាខូចទៅពីទៅពីខូចតែម្នាក់ឯងណាប៉ុន្តែធ្វើឲ្យប៉ះពាល់ដល់គេគ្រប់គ្នាធ្លាប់លើចាស់ចាស់ថាត្រីមួយស្អុយត្រីមួយត្រកស្អុយមួយស្អុយស្អុយទាំងអស់អញ្ចឹងលោកដែលនៅក្នុងវត្តហ្នឹងលោកណាខូចតែមួយអង្គឯណាប៉ុន្តែអាចប៉ះពាល់ដល់គេបើថាលោកណាចេះលួចគេថាលោកលោកវៀនលួចគេដែរថាលោកមួយអង្គនោះឯណាគេថាលោកវត្តលោកវៀនអញ្ចឹងទៅហើយលោកលោកវៀនមានលោកល្អកកូនណាដល់ពេលលោកណាជក់គ្រឿងញៀនគេថាលោកលោកវៀនទៀតណាលោកណាលេងល្បែងថាលោកលោកវៀនទៀតណាតែមួយអង្គឯងនឹងធ្វើឲ្យខូចគេខូចខូចឯងអញ្ចឹងត្រូវពិនិត្យមើលមែនតើជាពិសេសកណាព្រះអង្គព្រះអង្គគ្រប់អង្គនឹងត្រូវមើលផងហើយកណាផ្ដាំទៅរៀនទៅសូត្រទៅថ្ងៃមុខចៅបើឃើញតែចេញដើរលេងហើយកុំរវល់ជាមួយលោកនឹងមកចាំពាក្យកណាតិចទៅទៅដើរលេងនេះតិចទៅទៅដើរលេងនោះតិចទៅទៅបោះតង់នេះតិចទៅទៅបោះតង់នោះប្រឡងអត់មានទេវិញ្ញាសាចេញមកបោះតង់អីនេះអត់មានទេតាំងពីថ្នាក់ឋានុវិទ្យាល័យរហូតទៅដល់ថ្នាក់ទី12ហ្នឹងណាពេលទៅប្រឡងអត់មានចេញទៅបោះតង់នៅណាអីវិញ្ញាសាចេញមកចឹងអត់មានទេខ្ញុំជឿកណាអត់មានវិញ្ញាសាដល់ឥឡូវទៅបោះតង់នៅនេះវិញ្ញាសាចេញចេះអត់មានទេណាអត់ទៅទស្សនកិច្ចនៅនោះនៅនេះប៉ុន្តែមួយទៀតគេហៅទស្សនកិច្ចសិក្សាអានឹងរឿងផ្សេងចាទស្សនកិច្ចសិក្សានឹងសាលាគេគេនាំយើងទៅមកដោយទៅទស្សនកិច្ចសិក្សានៅអង្គរវត្តអីគេចង់ដឹងអំពីប្រវត្តិសាស្ត្រដូនតាយើងធ្វើយ៉ាងម៉េចបានកសាងអង្គរកើតកសាងប្រាសាទកើតអានឹងគេហៅថាទស្សនៈសិក្សាបាទមួយទៀតទស្សនៈដើរលេងបណ្ដោយបួស4ដល់20ឆ្នាំគេសឹកមកគេមានចំណេះគេចេះគេដឹងគេរកការងារធ្វើឯង4ដល់20ឆ្នាំស្មើអត់ទៅទេហើយជួនកាលទៅថាចាញ់បោកព្រះទៀតទីព្រះដែលទៅបោកឯងបានម្ដងណាគិតតែឯងខ្លាញ់សាសនារបស់ព្រះវិញបានវាត្រូវដែលបួសហើយមិនរៀនសូត្របួសហើយពិតទៅដើរលេងណារឿងអត់មាសការមកអីហ្នឹងចាហើយលោកសង្ឃនេះតែអត់មាសការមកអីហើយចប់ហើយអាហ្នឹងការងារផងព្រះអង្គការងារផងអ្នកបួសមានតែប៉ុណ្្នឹងឯងកិច្ចវត្តចរិយាវត្តវិធីវត្តកិច្ចវត្តហ្នឹងអញ្ចឹងចរិយាវត្តហ្នឹងការរៀបចំកាយវាចាចិត្តខ្លួនឯងឲ្យមានរបៀបរៀបរយវិធីវត្តគឺវិធីសាស្ត្រក្នុងការដឹកនាំឬក៏វិធីកម្មផ្សេងផ្សេងនៅក្នុងសាសនាតើរៀនបានដឹង ចឹងមានប៉ុណ្ណឹងឯងណាប្រឹងប្រែងទាំងអស់អង្គឲ្យសុខសប្បាយណា។